ើអំពីឈើដែលមានរចនាបថខ្មែរគឺផ្ទះនិស័យតោះតាមទម្លាប់យើងមើលមានផ្លូវណាខ្លះចូលដល់ផ្ទះនិស័យចូលតាមមុខគឺយើងជិះពីកាហ្វេសំរាមឈ្មោះមត្រង់រីឯផ្លូវចូលពីក្រោយបត់តាមកវីខ្មៅហូវត្តព្រះពោធិសត្វបន្តិចផ្លូវបេតុងចូលមកបានបន្តិចគឺជាផ្លូវដីនៅចំណោមភ្នំជួយខ្ញុំអត់រកមិនឲ្យអ្នកទាំងអស់គ្នាជិះតាមផ្លូវហ្នឹងឯងឥឡូវយើងបានមកដល់ហើយតោះយើងនាំគ្នាដើរមើលបរិយាកាសជុំវិញបន្តិចក្នុងកៃគីវលបានទៅលើម៉ែជឿងវិញខ្ញុំមករបស់ច្រើនអញ្ចឹងមកបានពីណាមកគេឲ្យហ្នឹងហើយនេះគឺចម្លើយផ្ទាល់ហ្មងតែរូបបែបនេះខ្ញុំឃើញមានច្រើនទាំងឥឡូវយើងនាំគ្នាចេញមកក្រៅមើលមានអីខ្លះហើយយើងក៏សារបងដែរស្ថាបនិកសាលាដងហ្មងការតុបតែងក៏តុបតែងផ្ទះនិស័យដែលមានកន្លែងបោះតង់ដូចនៅក្នុងព្រៃអញ្ចឹងជាចន្ទាឡើងឡើងនឹងឡើងទៅណាឡើងទៅបោះតង់ខាងលើគឺមានរូបរាងបែបនេះមានដែរមួយមួយហ្នឹងហើយខ្ញុំមកសម្រាយអ្នកទាំងអស់គ្នាស្ដាប់មានដែរមានមួយមួយហ្នឹងក៏ចង់សម្ដៅលើអ្នកដែរមកបោះតង់ស្នាក់នៅផ្ទះនិស័យឯសារគាត់ជួយជិះភាពស្ងប់ស្ងាត់យ៉ាងអ្នកមកបោះតង់ឬអ្នកមកស្នាក់នៅមិនអោយមានភាពលលាឬរញ៉េរញ៉ៃទេអាចនិយាយបានថាជាភាពគុណភាពនិយាយទៅផ្ទះដែលមានបន្ទប់ស្រាប់ក៏មានហើយកន្លែងបោះតង់បែបនេះក៏មានច្រើនបោះតង់ខាងមុខក៏មានអានោះក៏មានហើយកន្លែងនេះក៏បោះបាននៅជុំខាងនោះទៀតមានអីម្យ៉ាងដែរមានសូឡាមានអីអូខេក្នុងនេះក៏មានរុក្ខជាតិនិងបទៀលដែរសូមបីតែមកទុកទឹកគេបានអនុញ្ញាតឲ្យយើងទៅទស្សនៈកិច្ចកន្លែងសម្ងាត់មួយច្រកសម្ងាត់មួយទួយប៉ុណ្ណឹងលឿនចុះនេះច្រកសម្ងាត់គេនេះអូ my god និយាយទៅទៅនៅរចនាបថខ្មែរមានរូបពុទ្ធនៅខាងលើទៅកន្លែងមួយហ្នឹងគឺរាប់លើចូលឲ្យឃើញទេតើតែម្ចាស់ផ្ទះចង់បោះតង់បែបព្រៃនោះលើនឹងនេះត្រង់នឹងឯងគាត់និយាយនឹងអានិស័យសម្រាប់ខ្ញុំខ្ញុំឲ្យឈ្មោះមួយទៀតគឺផ្ទះវងវែងអានេះការពីខ្យល់ស្រលធ្លាក់ត្រូវឈុតមែនតានេះអូ my god អានេះប៉អួយអ្នកទាំងអស់គ្នាដើមស្រួលគឺវងវែងទ្វារវងវែងច្រកហ្មងនេះជាផ្ទះស្នាក់នៅសម្រាប់ភ្ញៀវក្រៅតុបតែងលក្ខណៈចំនួន79អស្ម័ណនឹងគឺនៅទៅមុខផ្ទះនិស័យពីក្រោយនឹងយកក្បាលនឹងគឺជាកន្លែងបោះតង់នឹងចំអិនម្ហូបពេលគួយលេងសៀករហស្សកម្មមួយម្បាំងកាយចេញនឹងតង់វិញនេះជាកន្លែង campfire ពីអ្នកទាំងអស់គ្នាកន្លែងសម្ងាត់ដែលមើលឃើញតែរោផ្លូវឡាតឃើញណានោះម្ចាស់ផ្ទះនៅនោះនិយាយទៅទំនើបហូតថ្លែងនិយាយឆ្លៃឆ្លងគ្នាពីដបោមួយទៅដបោមួយនេះដែលខ្ញុំនិយាយមិញហ្នឹងទស្សនវិជ្ជាខ្លួនផ្ទះស្នាក់នៅចំណុចខ្ញុំឈរហ្នឹងគឺចំណុចខ្ពស់ជាងគេគាត់ថាកន្លែងហ្នឹងកន្លែងប្រពន្ធគាត់ហាត់ប្រាណហាមចូលដោយគ្មានការអនុញ្ញាតនេះទស្សនវិជ្ជាមើលពីលើពួកអ្នកចង់ស្នាក់នៅក្នុងបោះតង់អាចមកផ្ទះនិស័យផ្ទាល់ហើយបើរកមិនឃើញទេអាចសួរពួកមានពីកាហ្វេសម្រាប់បាន